ផ្លែស្ពឺទេវាមានប្រយោជន៍ជួយយើងប្រឆាំងជំងឺលើសឈាមនិងទឹកនោមផ្អែមអត្ថប្រយោជន៍របស់ផ្លែស្ពឺចំពោះសុខភាព1ផ្លែស្ពឺមានសារធាតុប្រឆាំងអុកស៊ីតកម្មនិងបាក់តេរី2ផ្លែស្ពឺជួយកម្រិតជាតិស្ករក្នុងឈាម3ផ្លែស្ពឺជួយប្រឆាំងមហារីក4ផ្លែស្ពឺជួយទប់ស្កាត់កម្រិតសារធាតុកូលេស្តេរ៉ុល5ស្ពឺជួយព្យាបាលជំងឺលើសឈាម6ទឹកស្ពឺជួយដល់ប្រព័ន្ធការពារ7ផ្លែស្ពឺជួយសុខភាពស្បែក តាមអណ្ដាតគោនិងបន្លាព្រះក្លប់ថ្នាំព្យាបាលខូចក្រលៀនដំណាក់កាលទី1ទី2ទី3របៀបប្រើយកដើមអណ្ដាតគោទាំងដើមទាំងស្លឹកចំនួន1ក្តាប់ដៃយកបន្លាព្រះក្លប់ទាំងដើមទាំងស្លឹកចំនួន1ក្តាប់ដៃដាំទឹកចំនួន3លីត្រទៅដាំឲ្យពុះរំះ15នាទីការហូបមិនកំណត់ទឹកក៏មិនកំណត់ពេលវេលាហើយពេលណាហូបពេលនឹងព្យាយាមហូបតតែជីចាំបងប្អូនឈប់សុំបញ្ជាក់របស់មន្ត្រីញោមផ្អាប់ជូរហើយគ្រឿងកំប៉ុងបារីស្រាជាដើមធ្វើក្មេងដាំហូបជារៀងរាល់ថ្ងៃ ស្លឹកប្រមាត់ខ្លាឃ្មុំថ្នាំព្យាបាលជំងឺលើសឈាមទឹកនោមផ្អែមមហារីកស្លេស្ក្នុងបំពង់កជំងឺមហារីកដោះជំងឺរូដុងបាតក្រពះនិងអ្នកឈឺចុកពោះចុកក្រពះរំរៃត្រូវទាំងអស់សម្រាប់អ្នកទ្រាំរសជាតិល្វីងបានបេះស្លឹកវាលាងឲ្យស្អាតព្រឹកពីល្ងាចពីរសន្លឹកទំពីញោមជាមួយទឹកបើស្លឹកធំព្រឹកមួយសន្លឹកល្ងាចមួយសន្លឹកបានហើយនឹងបានធូរស្បើយហើយ ថ្នាំព្យាបាលឡើងជាតិអាស៊ីតបងប្អូនដែលមានបញ្ហាឡើងជាតិអាស៊ីតមានអាការៈដូចជាឈឺតាមកន្លាក់ដៃកន្លាក់ជើងហើមតាមម្រាមដៃម្រាមជើងនិងឈឺឆ្អឹងខ្នងសូមជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះនាងខ្ញុំសូមលើកយកផ្លែល្ហុងជាមួយនឹងស្លឹកជីនាងវងមកធ្វើថ្នាំចែករំលែកជូនបងប្អូនទាំងអស់គ្នារបៀបធ្វើបងប្អូនគ្រាន់តែយកផ្លែល្ហុងនេះចំនួន1ផ្លែលាងទឹកឲ្យស្អាតហើយបងប្អូនយកទៅហាន់ជាកង់កង់បន្ទាប់មកខ្វេះយកគ្រាប់ចេញឲ្យស្អាតបងប្អូនយកស្លឹកជីនាងវងចំនួន1ក្តាប់ដៃលាងទឹកឲ្យស្អាតដូចគ្នាបងប្អូនយកថ្នាំពីរមុខនេះយកទៅដាក់ដាំទឹកចំនួន2លីត្រក៏បាន3លីត្រក៏បានតាមដែលបងប្អូនហូបទឹកតិចទឹកច្រើនរំងាស់ឲ្យបាន15នាទីទៅទើបបងប្អូនយកមកហូបការហូបផងដែរមិនកំណត់ទឹកនោះទេបងប្អូនហូបពេលណាហូបពេលនឹងចោះសូមបងប្អូនព្យាយាមហូបឲ្យបានរយៈពេលពី2សប្តាហ៍ទៅ4សប្តាហ៍ទៅអាការៈបងប្អូនដែលឡើងជាអាស៊ីតនោះនឹងបានធូរស្បើយហើយ ថ្នាំព្យាបាលជំងឺទឹកនោមផ្អែមនិងលើសជាតិស្ករបងប្អូនដែលមានជំងឺបែបនេះសូមទៅរកស្លឹកកាធំថេតយកមកដាំទឹកហូបត្រឹមតែរយៈពេល3ថ្ងៃទេជាតិស្កររបស់បងប្អូននឹងបានថយចុះហើយហើយវាធ្វើផងដែរបងប្អូនគ្រាន់តែបេះជាមួយស្លឹកកាធំថេតនេះចំនួន1ក្តាប់ដៃរួចហើយយកទៅលាងទឹកឲ្យបានស្អាតជាមុនសិនទើបបងប្អូនយកទៅដាក់ដាំទឹកចំនួន2លីត្ររំះបានពី15នាទីទៅ20នាទីទៅបងប្អូនយកមកហូបការហូបផងដែរគឺថាមិនកំណត់ទេបងប្អូនហែវពេលណាហូបពេលនឹងចោះបន្តហូបចាប់ពី3ថ្ងៃទៅអាការៈដែលមានជំងឺទឹកនោមផ្អែមនឹងលើសជាតិស្ករនោះជាតិស្កររបស់បងប្អូននឹងបានថយចុះម្ដងទៀតហើយសូមអរគុណ តិចខ្លួននេះមិនដែរចេះពូឡាដល់ឆ្នាំនេះមិនទេស៊ូកើតកថាផើឲ្យស្អាត អូ តិចខ្លួន ពីមុខនេះ យាយស្អាតនៅកែងរូបថ្មីផ្ទះទៅផ្ទះមកគេ ចាចាអ៊ំចាអញ្ចឹងពីមុខហ្នឹងដាំហូបចូលគ្នាអឺសាច់ស្អាតហើយតិច គាត់មកដែរនេះ តិចក្នុងអូល្អណាស់នេះដើមប្រម៉ោយដំរីហើយនេះអ៊ំគាត់ហៅថាកបិតជូននេះដើមនេះណាកបិតជូនចា នេះដើមបិទជូន ដើមកបិតជូនហើយនឹងប្រម៉ោយដំរី នេះ មានគេមកដកហូបពីមុខហ្នឹងអឺសាច់ស្អាត ដូចស៊ីត្រីណាក្រណាមិនមានណាណា ចាអ៊ំចា ថ្ងៃនេះខ្ញុំបាទបានមកចែករំលែកពីដើមមមែងខ្មោចបងប្អូន យកទៅធ្វើថ្នាំព្យាបាលជំងឺ រលាក់ថ្លើមធ្ងន់ធ្ងរនិងទាចទឹកនោមញាប់នោមតឹងនោមឈឺនោមក្រហាយ វិធីប្រើប្រាស់ថ្នាំវិញ យកដើមមមែងខ្មោចទាំងមូលតែអត់យកផ្លែរបស់វាទេ រួចយកទៅហាលឲ្យស្ងួតយកចំនួន20ក្រាមដាំទឹក2លីត្រ រំងាស់ឲ្យបាន15នាទីហូបថ្នាំវិញមួយថ្ងៃហូប3ដងព្រឹកមួយកែវថ្ងៃមួយកែវនិងល្ងាចមួយកែវណាបងប្អូនព្យាយាមហូបចាប់ពី7ទៅ10ថ្ងៃគឺជំងឺនឹងធូរស្បើយហើយបង ស្លឹកអំពើថ្នាំព្យាបាលលាងសម្អាតជាតិខ្លាញ់ចេញពីថ្លើមភ្នែកលឿងរាងកាយលឿងអស់កម្លាំងខ្សោយដេកមិនលក់ជាដើមវិធីប្រើស្លឹកអំពើមិនថាចាស់ឬខ្ចីមួយក្តាប់ដៃទឹក1លីត្រដាំឲ្យពុះ15នាទីផឹកពេលណាក៏បានដែរសូមព្យាយាមហូបឲ្យបានមួយសប្តាហ៍ទៅពីរសប្តាហ៍នឹងបានជាសះស្បើយហើយ